ទស្សនវិជនជាទីគោរពក្រមព្រំដែនខ្លួនគាំទ្រដោយរុស្ស៊ីនៅអ៊ុយក្រែនបានប្រកាសរៀបចំការបឈប់ប្រជាមតិជាផ្លូវការដើម្បីទ្រតรายផ្លូវឲ្យទៅក្រុងមូស្គូបង្កើនការធ្វើសង្គ្រាមនៅអ៊ុយក្រែននេះគឺយោងតាមការជជែកផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី21ខែកញ្ញាឆ្នាំ2022ក្រមមន្ត្រីនៅក្នុងតំបន់ចំនួន4ដែលកំពុងស្ថិតក្រោមការគ្រប់គ្រងដោយกองតោបរុស្ស៊ីនៅ phía ខាងកើតនិង phía ខាងត្បូងប្រទេសអ៊ុយក្រែន បាននិយាយថាពួកគេនឹងរៀបចំការបោះឆ្នោតប្រជាមតិដើម្បីខ្ល้ายជាផ្នែកមួយរបស់រុស្ស៊ីដែលនេះអាចនឹងទ្រុសត្រៃផ្លូវឲ្យទីក្រុងមូស្គូបង្កើនការធ្វើសង្គ្រាមនៅអ៊ុយក្រែននេះបើតាមការចិញ្ចឆាយរបស់សារផេដាមីនអរយទ័រនៅថ្ងៃពុធទី21ខែកញ្ញាឆ្នាំ2022 បន្តតាមក្រុមមន្ត្រីលើកបន្ទប់ដោយរុស្ស៊ីដូណេលការបោះឆ្នោតប្រជាមតិនឹងត្រូវធ្វើឡើងចាប់ពីថ្ងៃទី23រហូតដល់ថ្ងៃទី27ខែកញ្ញានេះនៅក្នុងតំបន់ផ្ដាច់ខ្លួនដែលបានហៅខ្លួនឯងថាជាសាធារណរដ្ឋដូណេតនិងលូហាននៃតំបន់ដុនបាសភាគខាងកើតប្រទេសអ៊ុយក្រែនតំបន់ផ្ដាច់ខ្លួនទាំងពីរនេះត្រូវបានលោកពូទីនប្រកាសទទួលស្គាល់ជារដ្ឋអឯករាជ្យកាលពីខែកុម្ភៈ ប្រមាណថ្ងៃមុននឹងគងតាប់រុស្ស៊ីឈ្លានពានអ៊ុក្រែនការបោះឆ្នោតប្រជាមតិចូលរួមជាមួយរុស្ស៊ីក៏នឹងត្រូវធ្វើឡើងផងដែរនៅក្នុងតំបន់ខើសុននិងនៅតំបន់មួយផ្នែកគ្រប់គ្រងដោយគងតាប់រុស្ស៊ីនៅក្នុងតំបន់ زاب ូរីសៀ য়া ក៏ប៉ុន្តែគេមិនដឹងថាតាកាបោះឆ្នោតប្រជាមតិនេះនឹងធ្វើឡើងដោយរបៀបណានោះទេតបរុស្ស៊ីមិនទាន់អាចគ្រប់គ្រងតំបន់ទាំង4ខੰងលើទាំងស្រុងនោះទេខណៈកងតោបរុស្ស៊ីកំពុងគ្រប់គ្រងទឹកដី60%នៃតំបន់ដូណេតរុស្ស៊ីថ្លបានក្រសោបយកតំបន់គ្រីមីដោយជោគជ័យនៅក្នុងការបោះឆ្នោតប្រជាមតិកាលពីឆ្នាំ2014ដែលត្រូវបានលោកខាំងលេកថ្កោទោសថាជាទង្វើខុសច្បាប់ ບໍລິສັດ Mekongland ບ່ອງປະຈຳខែຈັບປີ400ໂດລາລົງຕើບໍລິສັດ Mekongland ផ្ດໍາຊີວິດລີກລີດໃນຈຸກໃຈនៅទីນີ້